បាទជម្រាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់រដូវកាលបុណ្យចូលឆ្នាំចិនគឺយើងបានបញ្ចប់ហើយហើយសម្រាប់រដូវកាលបុណ្យចូលឆ្នាំខ្មែរនេះប្រពៃណីជាតិខ្មែរយើងក៏ឈានចូលចិត្តមកដល់ដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការទិញរថយន្តបានត្រៀមខ្លួនរួចជាស្រេចហើយទៅនៅសម្រាប់រថយន្ត Ford យើងបានត្រៀមរួចជាស្រេចហើយតែចង់ដឹងថាមានរថយន្ត model ណាខ្លះបងហេងនឹងបង្ហាញជូនសម្រាប់រដូវកាលបុណ្យចូលឆ្នាំខ្មែរខាងមុខនេះបាទ SUV 5កៅអី Ford 3ឆ្នាំ2026ត្រៀមរួចជាស្រេចនៅខាងក្រោយខ្នងរបស់ខ្ញុំនេះបាទចំណែកមួយនេះគឺលក្ខណៈគ្រួសារ7កៅអី Ford Everest Titanium Full Option ក៏ត្រៀមរួចជាស្រេចដូចគ្នាក៏យើងបានត្រៀមរួចជាស្រេចដែរនៅខាងក្រោយខ្នងខ្ញុំនេះគឺ Ford Ranger Raptor មានតម្លៃពិសេសជូនអាចតាក់ទងឥឡូវបានក៏ត្រៀមរួចជាស្រេចដែរ Ford Ranger Wildtrak ឆ្នាំ2026ក៏បានត្រៀមរួចរាល់ជាស្រេចដូចគ្នាជូនដល់ពុកម៉ែបងប្អូន25ខេត្តក្រុងទិញភ្លាមយកភ្លាមតែម្ដងបាទអញ្ចឹងមាននៅក្នុង stock ហើយ 150 Raptor Spec Option របស់សហរដ្ឋអាមេរិកក៏បានត្រៀមរួចរាល់ជាស្រេចដែលមាននៅក្នុង stock អាចឲ្យពុកម៉ែបងប្អូនបងបងដែលស្រឡាញ់ទិញភ្លាមយកភ្លាមបានយើងបានត្រៀមរួចរាល់ជាស្រេចហើយសម្រាប់ពុកម៉ែបងប្អូនដែលបានអញ្ជើញមកដល់ showroom ផ្ទាល់របស់សាខា Ford យើងទាំងអស់នៅរាជធានីភ្នំពេញហើយបងប្អូនហេងក៏ជាផ្នែកលក់ផ្ទាល់ដែរអាចតំណែងមុនបងប្អូនហេងរៀបចំឡានទាំងអស់នេះត្រៀមជូនតែម្ដងសម្រាប់ឱកាសរដូវបុណ្យចូលឆ្នាំខ្មែរខាងមុខនេះបាទបងប្អូនហេងអរគុណជម្រាបលា bye bye.